កេនតូ800កំឡុងបុកបាសនិងសំលេងចាក់ខ្លាំងស្មើនឹងទំហំ4តឹកនៃធុងបាសដតីទៀតដែលមិនធ្លាប់មានពីមុនមកវាមានភាពងាយស្រួលក្នុងការទុកដាក់និងធ្វើការបម្លាស់ទីនៅកន្លែងកំសាន្តនានាស្មើស្មងអើយអូមិនវាមានមីក្រូហ្វូន2ជាប្រភព UHF ដែលមានគុណភាពខ្ពស់ជួយឲ្យសំឡេងកាន់តែពីរោះក្នុងការច្រៀងកំសាន្តវាប្រើប្រាស់ចាក់ចម្រៀងតាមរយៈ USB Memory Card និង Bluetooth ហើយ Bluetooth និង Microphone ចាប់បានចម្ងាយ30ម៉ែត្រដែលផលិតផលដតីទៀតដែលមិនធ្លាប់មានពីមុនមកចំណុចពិសេសរបស់ Kento អាចបិទសំឡេង Original Song នៅសល់តែភ្លេងយើងអាចច្រៀងបានដោយមិនចាំបាច់ដោនភ្លេងសុទ្ធនោះទេបើដឹងមានថ្ងៃនេះបង Kento 800មានរូបរាងតូចតែសំឡេងឮខ្លាំងស្មើនឹងធុងបាសធំៗដទៃទៀតចាក់នៅទីវាខាងក្រៅឮសូរសំឡេងខ្លាំងជាងក្នុងបន្ទប់ទៅទៀតកេនតូជាផលិតផលមានបច្ចេកវិទ្យាខ្ពស់និងផ្លាកយីហោប្រភពមកពីប្រទេសជប៉ុនមានធានាជូនរយៈពេល1ឆ្នាំសូមមួយ speaker បងឯងហ្នឹងម៉ាក់អីគេបងម៉ាក់ Kento ខ្ញុំចង់តែញ៉ាំមួយដែរបងឃើញតាមឯងអានេះងាយស្រួលយកតាមខ្លួនទូចហើយរៀងស្អាតបាទចាប់សលេងបានឆ្ងាយលើទូចខ្ញុំវិញឡើងធំហើយយកមកខូចបានក៏ស្រួលបានស្រួលដាក់តាមម៉ូតូមួយមកក្រោយមើលដាក់ឡានឬដាក់ទេតបអីដូច speaker បងឯងអត់ធំទេ